បងប្អូនគ្នាជួបគ្នានៅវីដេអូថ្មីមួយនេះខ្ញុំចង់ណែនាំហាញអំពីម៉ូតូជប៉ុនបាទនេះគឺ Honda CB 400 Super 4 Honda CB 400 Super 4 Hyper V Tech Revo គឺសេរីខ្ពស់បាទឆ្នាំ2012-13អញ្ចឹងណាបាទហើយវាប្រើប៊ិចប្រព័ន្ធដំណើរការវាប្រើប៊ិចអញ្ចឹងវាកាត់បន្ថយការស៊ីសាំងសំចៃខ្ពស់បាទជាមួយនឹងម៉ាស៊ីន4បាទម៉ាស៊ីន4បាទកម្លាំងខ្លាំងហើយពងស៊ីម៉ាំងវាណាពងស៊ីម៉ាំងវា4ដើមតែម្ដងណាបាទចាញ់មកជាមួយនឹងបងចាញ់តែមួយខាងក្រោយទេជាមួយនឹងអានេះតម្រងណាតម្រងព្រេងវាបាទតម្រងហើយឆ្វេងស្ដាំតែម្ដងប្រភេទម៉ូតូធំបាទប្រាំងឌីសនេះពេលយើងជិះល្បឿនលឿនអីយើងចាប់ហ្នឹងគឺអែហ្មងបាទនេះប្រាំងឌីសខាងក្រោយបាទខាងក្រោយផ្នែកខាងក្រោយអូខេនេះស៊ីម៉ាំងបាទមួយនឹងបងកង់17អ៊ីងហើយមានកម្ម3ស្ពោកបាទមាន3បាទ1 2 2 3បាទ3ហើយជាមួយនឹង Frank ឌីសនៅខាងក្រោយដែរក្រុមហ៊ុននេះស៊ីនបាទមួយនឹងបូមខាងក្រោយឆ្វេងស្ដាំអត់ប្រើកដាលទេអញ្ចឹងវាទប់លំនឹងល្អបាទទប់លំនឹងល្អពេលដែលយើងជិះលឿនជីអីបាទសាក់ស៊ីមានសភាពរឹងមាំវាក់មញងធំបាទខែតអីគឺថាអែហ្មងមានធុងទឹកកញ្ចក់កម្ដៅបាទម៉ូតូនេះគឺតាមតលាក់ពីកុងតឺន័រជប៉ុនណាបាទលក្ខកុងតឺន័រជប៉ុនមកគួយដៃបាទគួយដៃនេះក្រូមេមូលឆ្លោះតែម្ដងបាទក្រូមបបដៃថាសសំផ្លូវវាយភ្លើងខ្វាមើលកុងទ័របាទកុងទ័រល្បឿនកុងទ័រម៉ាស៊ីនវាយជាមួយនឹងអសដាក់ Hyper VTech Revo ក្នុងតែម្ដងម៉ូតូនេះប្រើប៊ិចអញ្ចឹងវាមានភ្លើងពងមួរណាភ្លើងពងមួរឆែកម៉ាស៊ីនគឺម៉ូតូបូមសាំងតែម្ដងមើលទៅផែនម៉ូតូនេះថ្មីមែនតើណាបាទផែនម៉ូតូនេះថ្មីមែនតើជាមួយនឹងការពៀជើងអ្នកក្រោយដែរបាទនេះប្រភេទកែកាហ្វេបាទកែកាហ្វេបាទអញ្ចឹងមិត្តភក្តិទាំងអស់គ្នាដែលចង់ទិញម៉ូតូនេះទៅយកទៅកែកាហ្វេឲ្យចេញជារូបរាងខ្លួនឯងប៉ុន្តែគាត់ថាខ្ញុំចង់បង្ហាញថានេះគឺស្តុកដើមរូបរាងដើមណាបាទស្តុកដើមមួយដើមអ្នកខ្លះគាត់អត់ស្រឡាញ់រាងកាហ្វេគាត់ជាស្តុកដើមទៅទៅបាទអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ